ាយមេនទៀនហើយអត់មេនមេនលុបទឹកអត់ដៃបាទមេមេដែលចេញមុំមិញទៀតបាទមេបានបាទសម្រាប់ស្រាលសម្រុំចាប់ហើយក៏សូមប្រសាដែរទៀតខ្លាញ់មេមួយថ្ងៃហើយហ្នឹងទេណាបាទពីខាងណាគួរបរិយទៀតបាទសូមចេញទៀតបាទសូមជួយប្រសាដែរបាទទៅណាបាទចង់ធ្វើទឹកចំណាយពេលវេលាសម្រាប់ទទួលលោកឪពុកអ្នកដែរទេណាបាទដែលបានចេញមកថ្ងៃនេះពីមុខស្រស់បោះរីងាយសบายពេញត្រៃទៅហើយដោយសារប្រព័ន្ធពិធីទៀតណានៃអង្គម្ចាស់ហើយបានរៀបចំឡើងប្រកបទៅទៀតបាទពិធីសូមជឿមកទេណា